្រុមបាល់ទាត់ជម្រើសជាតិអ៊ីតាលីបានប្រកាសតែងតាំងលោក Luciano Spalletti ជាគ្រូបង្វឹកថ្មីរបស់ខ្លួនសហព័ន្ធបាល់ទាត់របស់ប្រទេសអ៊ីតាលីបានតែងតាំងអតីតគ្រូបង្វឹករបស់ក្លឹបបាល់ទាត់ Napoli លោក Luciano Spalletti ជាអ្នកចារទូតថ្មីនៃក្រុមបាល់ទាត់ជម្រើសជាតិរបស់ពួកគេគ្រូបង្វឹកវ័យ64ឆ្នាំរូបនេះបានចូលកងត្រាដឹកនាំចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ព្រឹត្តិការណ៍ World Cup ឆ្នាំ2026យានាមិញលោក Luciano Spalletti បានមកកាន់តំណែងនេះដោយជំនួសតំណែងលោក Roberto Mancini ដែលទើបនឹងបានប្រកាសលាលែងពីការដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិដោយសារតែហេតុផលផ្ទាល់ខ្លួនកាលពីចុងសប្តាហ៍មុនបន្ទាប់ពីដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិអ៊ីតាលីអស់រយៈពេល5ឆ្នាំដំបូងឡើយគ្រូបង្វឹកលូលូស៊ីណូស្ពេលឡាទីនិងអតីតគ្រូបង្វឹករបស់ Tottenham Hotspur លោក Antonio Conte សុទ្ធតែត្រូវបានផ្សារភ្ជាប់ទៅនឹងការកាន់តំណែងជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិអ៊ីតាលីទោះជាយ៉ាងណាក៏ដោយស្ថាប័នបាល់ទាត់របស់អ៊ីតាលីដែលហៅកាត់ថា FIGC បានឈានទៅដល់កិច្ចព្រមព្រៀងជាមួយនឹងអតីតគ្រូបង្វឹករបស់ Napoli លោក Luciano Spalletti សម្រាប់តំណែងមួយនេះក្លឹបបាល់ទាត់មីឃែល Manchester City បានផ្អាកការដេញថ្លៃទៅលើកីឡាករ Lucas Paqueta ក្រោយដឹងថា FIFA និង FA កំពុងស៊ើបអង្កេតការព្យាយាមរបស់ក្លឹបបាល់ទាត់ Manchester City ទៅលើការផ្ទេរកីឡាករ Lucas Paqueta ត្រូវបានគេរាយការណ៍ថាកំពុងតែផ្អាកបណ្ដោះអាសន្នខណៈដែលកីឡាករខ្សែបម្រើរបស់ក្លឹបបាល់ទាត់ West Ham United រូបនេះកំពុងត្រូវបានស៊ើបអង្កេតដោយ FIFA និង FA ជុំវិញការចោទប្រកាន់ពាក់ព័ន្ធទៅនឹងច្បាប់នៃល្បែងភ្នាល់នៅប្រមាណសប្តាហ៍ចុងក្រោយនេះយើងបានដឹងហើយថា Manchester City ពិតជាបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើកីឡាករវ័យ25ឆ្នាំរូបនេះបន្ទាប់ពីការចាកចេញរបស់កីឡាករ Ilkay Gundogan ទៅកាន់ Barcelona បូករួមទៅនឹងបញ្ហារបួសសរសៃពួររបស់ Kevin De Bruyne ដែលកំពុងប្រឈមមុខទៅនឹងការសម្រាកពីទីលានប្រកួតអស់រយៈពេល4ខែថែមទៀតក្រុមរបស់លោក Pep Guardiola ត្រូវបានគេជឿថាកំពុងតែរៀបចំដាក់សំណើជាផ្លូវការសម្រាប់កីឡាករ Paqueta ប៉ុន្តែមានសេចក្តីរាយការណ៍ថ្មីៗចុងក្រោយនេះបានមានការពិភាក្សាទៅលើការផ្ទេរកីឡាករសញ្ជាតិ Brazil រំនេះត្រូវបានផ្អាកហើយឱកាសរបស់ពួកគេ 90% នឹងត្រូវលុបចោលទៅវិញបើយោងទៅតាមរបាយការណ៍ពីកាសែត Sky Sport News បានឲ្យដឹងថាការចរចារវាង Manchester City និង West Ham United ស្ថិតនៅក្នុងការជាប់គាំងខណៈដែល Paqueta បានក្លាយទៅជាកីឡាករគោលដៅនៃការស៊ើបអង្កេតរបស់ FIFA និង FA ជុំវិញការចោទប្រកាន់ទៅលើល្បែងភ្នាល់បាល់ទាត់ដែលហាម5ទិដ្ឋសម្រាប់កីឡាករអាជីពក្លឹបបាល់ទាត់បេសាយក៏រហូត Manchester United ត្រៀមបញ្ចប់កុងត្រារបស់កីឡាករ Eric Bailly មុនពេលកំណត់ក្លឹបបាល់ទាត់បេសាយក្រហម Manchester United ត្រូវបានគេរាយការណ៍ថាបានត្រៀមខ្លួនរួចជាស្រេចដើម្បីបញ្ចប់កុងត្រារបស់កីឡាករ Eric Bailly មុនពេលកំណត់យ៉ាងណាមិញកីឡាករសញ្ជាតិ Côte d'Ivoire រូបនេះមិនស្ថិតនៅក្នុងគំរូនៃការដឹកនាំក្រុមបាល់ទាត់បេសាយក្រហម Manchester United របស់លោក Erling Haaland នោះឡើយឆ្នាំមុនកីឡាករ Eric Bailly បានខ្ចីជើងពេញមួយរដូវកាលទៅកាន់ទឹកដីបារាំងដែលបានទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់ Marseille យ៉ាងណាមិញក្លឹបយក្សរបស់ប្រទេសបារាំងមួយនេះមិនបានសម្រេចទិញផ្ដាច់កុងត្រារបស់គេនោះឡើយហើយបានប្រគល់ឲ្យកីឡាករ Eric Bailly ត្រឡប់មកកាន់ទឹកដី Old Trafford វិញកីឡាកររូបនេះត្រូវបានគេរំពឹងថានឹងត្រូវចាកចេញពីទឹកដីអង់គ្លេសនៅក្នុងពេលដែលទីផ្សារដូរកីឡាកររដូវក្តៅនេះក្លឹបបាល់ទាត់ El Nasser របស់ Cristiano Ronaldo ធ្លាប់ត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការផ្ទេរកីឡាករវ័យ29ឆ្នាំរំនេះប៉ុន្តែថ្មីនេះគេដឹងថាក្លឹបបាល់ទាត់នៃប្រទេស Arabia Saudite កំពុងតែផ្ដោតទៅលើការចរចាផ្ទេរកីឡាករ Emerick Laporte របស់ Manchester City ជំនួសវិញ Eric Bailly នៅមានកុងត្រាជាមួយនឹង Manchester United ដល់ឆ្នាំ2024ប៉ុន្តែបើយោងទៅតាមរបាយការណ៍ពីកាសែត OMC Sport បានឲ្យដឹងថាក្លឹបបាល់ទាត់បីសាយក៏រហូត Manchester Unitedត្រៀមនឹងបញ្ចប់កុងត្រារបស់កីឡាករខ្សែកាពីកណ្ដាលរូបនេះមុនពេលកំណត់ដើម្បីឲ្យគេក្លាយទៅជាកីឡាករដែលគ្មានតម្លៃខ្លួននិងអាចមានឱកាសស្វែងរកក្លឹបថ្មីកាន់តែងាយស្រួលសម្រាប់រដូវកាលឆ្នាំ2023-2024នេះ